បងប្អូនអ្នកគ្នាបាទពាក់ព័ន្ធមួយម៉ូតូ Zoomer ណាបងប្អូនកុំកុំកុំអឺញ៉ាមខូចម៉ូទ័រខូចម៉ូទ័របងប្អូនអ្នកគ្នាដូរតែម៉ូទ័រណាម៉ូតូខូចអីផ្សេងដូរតែម៉ូទ័រអត់មានវាស់គីឡូម៉ូទ័រទេបងប្អូនអ្នកគ្នាបងបងយើងណាបងស្រីក៏គាត់ដូរម៉ូទ័រហោះ3 4ហើយហើយដូរបស៊ីទៀតនៅតែអត់បាត់អញ្ចឹងមកដល់ខ្ញុំអត់មានស្មានទេគឺវាស់យកតែម្ដងតោះទៅមើលអ្នកគ្នាថាម៉ូតូហ្នឹងខូចអីគេមួទៅកដាក់កដាក់ដូចអស់សាំងអញ្ចឹង អឺខ្ញុំវាស់ជាមួយម៉ូទ័របងប្អូនអ្នកគ្នាក៏បងស្រីគាត់ថាគាត់ទៅម្ដូរទេហើយឃើញគ្រប់គីឡូល្អអត់ទាន់មានបញ្ហាទេអានេះម៉ូទ័រនេះណាអ្វីដែលបញ្ហាបងប្អូនអ្នកគ្នានេះអានេះគឺខ្ញុំជួបច្រើនទៅលើម៉ូតូ Zoomer ឬក៏ Beat ឯហ្នឹងមើលមិនឃើញបងប្អូននេះចាំងហ្នឹងម៉ូតូនេះគឺខូចអឺ sensor gear បងប្អូនអ្នកគ្នាអានេះប៉ាឡើងដំបងបន្តិចណាកតាក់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 ដូចអស់សាំងហ្នឹងបងប្អូនអ្នកគ្នាកាន់តិចមើលអៀងតិចអៀងតិចតិចទៀតតិចទៀតអៀងឡើងលើអៀងឡើងលើ OK នេះនេះនេះឃើញទេឃើញតិចតិចវាជាងចាំងនេះឃើញទេពេលខ្ញុំមួហ្គេទៅវាធ្លាក់នេះធ្លាក់នេះឃើញទេទឺទឺទឺហ្នឹងណាវាឡើងមួយហើយចុះមកសូន្យវិញពីរចុះមកសូន្យវិញអាហ្នឹងវាខូចហើយកន្លែងហ្នឹងអញ្ចឹងកុំញ៉ាមខូចដូរម៉ូទ័របងប្អូនអ្នកគ្នាបាទវីដេអូក៏ប៉ុណ្្នឹងទេកុំដូរម៉ូទ័រត្រូវមើលឲ្យច្បាស់សិនកុំដូរអញ្ចឹងម៉ូតូនេះគឺដូរតែ sensor gear គឺអែមហើយមួដល់អប្រយហើយគឺចំណេញលុយមែនតើតោះវីដេអូវាប៉ុណ្្នឹងទេបងប្អូនអ្នកគ្នាបាយ។